Sau đây tôi mình tặng học niên được trong YouTube. Được trong video nàyខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ create នៅ Gmail ដើម្បីយកមកបង្កើតនៅ YouTube channel ដើម្បីរកលុយបានជាមួយនឹង YouTube អញ្ចឹងនៅក្នុងវីដេអូនេះគឺជាវីដេអូដំបូងគេបង្អស់ដែលខ្ញុំធ្វើអំពីរបៀបនៃការរកលុយតាម YouTube អញ្ចឹងខ្ញុំនឹងធ្វើវីដេអូបន្តទៀតសម្រាប់អ្នកដែលអត់ទាន់ចេះឬក៏អ្នកចេះហើយអាចមើលបានដើម្បី comment ស្ថាបនាទាំងអស់គ្នា និយាយរួមគឺនៅក្នុងវីដេអូនេះគឺខ្ញុំបង្កើតមកគឺតម្រូវសម្រាប់តែអ្នកដែលទើបតែចាប់ផ្ដើមព្រោះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអាចរកបានដូចអ្វីដែលខ្ញុំរកបានសប្តាហ៍ថ្ងៃក៏ប៉ុន្តែវាមិនមែនងាយស្រួលដែលយើងគិតថាគ្រាន់តែនិយាយអាចធ្វើបានទេអ្វីដែលសំខាន់គឺយើងត្រូវតែមានឆន្ទៈមួយក្នុងការថាយើងចង់បានវាយើងចង់ធ្វើវាក៏ប៉ុន្តែមិនមែនដល់ថ្នាក់ថាយើងធ្វើវាដាច់ពេលវេលាអត់មានពេលវេលាលក្ខណៈថារៀនសូត្រឬក៏ពេលវេលាមួយផ្ទាល់ខ្លួនទេយើងទំនេរយើងធ្វើទៅប៉ុន្តែចាំបាច់គឺអ្នកទាំងអស់គ្នាត្រូវតែលក្ខណៈថាព្យាយាមហើយសិក្សាពីវាឲ្យបានលម្អិតអញ្ចឹងនៅក្នុងវីដេអូនេះអញ្ចឹងសម្រាប់អ្នកដែលអត់ទាន់ចេះអ្នកទាំងអស់គ្នាអាចមើលបាននៅក្នុងវីដេអូនេះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរតោះជាដំបូងគឺយើងត្រូវធ្វើការបង្កើតនៅ Gmail ជាមុនសិនអញ្ចឹងខ្ញុំនឹងមានវីដេអូ part 1 part 1 part 2 part 3រហូតតទៅចប់នៅក្នុងមួយវគ្គរកលុយតាមអនឡាញហ្នឹងអញ្ចឹងការរកលុយតាម YouTube នេះគឺចាំបាច់តម្រូវអ្នកទាំងអស់គ្នាមើលចាប់ពីភាព1មករហូតអញ្ចឹងនៅក្នុងវីដេអូនេះគឺជាភាព1សម្រាប់ខ្ញុំធ្វើនេះគឺសម្រាប់តែបងប្អូនដែលក៏អត់ទាន់ចេះសម្រាប់អ្នកដែលចេះហើយអាច comment ស្ថាបនាបានប្រសិនបើខ្ញុំធ្វើទៅមានត្រង់ចំណុចណាមួយដែលខ្វះខាតឬក៏ធ្វើទៅវាមិនសមរម្យឬក៏ត្រង់កន្លែងណាមួយដែលខ្វះខាតអីគឺអ្នកទាំងអស់គ្នាអាច comment ដើម្បីកែតម្រូវស្ថាបនាទាំងអស់គ្នាបានខ្ញុំធ្វើនេះគឺដើម្បីឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាអាចរកលុយបានចំណូលក្រៅវាមិនមែនជាចំណូលមួយដែលជាក់លាក់ទេក៏ប៉ុន្តែវាអាចរកបានអូខេអញ្ចឹងតោះជាដំបូងគឺអ្នកទាំងអស់គ្នាចូលមកកាន់ browser មួយណាក៏បានដែរមិនថា Firefox ឬក៏ Chrome ឬក៏អ្នកទាំងអស់គ្នាធ្វើតាមទូរស័ព្ទក៏បានដែរអត់ខុសគ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាចូលមកអ្នកទាំងអស់គ្នាចូលមកកាន់បែបនេះបន្ទាប់មកអ្នកទាំងអស់គ្នាវាយពាក្យថា Gmail អញ្ចឹងខ្ញុំវាយ gmail.com អ្នកទាំងអស់គ្នាវាយ gmail.com បែបនេះមកអូខេវានឹងចេញបែបនេះអញ្ចឹងចេញបែបនេះដោយសារអីដោយសារ channel របស់ខ្ញុំវាមានហើយនៅក្នុងហ្នឹងខ្ញុំបង្កើតហើយអញ្ចឹងខ្ញុំអត់ចង់បង្កើតទៀតទេខ្ញុំចុចត្រង់នេះ add more ណា add more ហើយខ្ញុំយកត្រង់ពាក្យថា another account ហើយខ្ញុំយកត្រង់នេះcreate account អញ្ចឹងអ្នកទាំងអស់គ្នាចាំបាច់ត្រង់ចំណុចនេះname ហើយ first name ហើយនិង last name first name និង last name អ្នកទាំងអស់គ្នាអាចដាក់ឈ្មោះពិតប្រាកដក៏បានឬក៏ឈ្មោះ fake ក៏បានក៏ប៉ុន្តែបើយល់ល្អសម្រាប់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដាក់ឈ្មោះរបស់អ្នកទាំងអស់គ្នាតែម្ដងឬក៏ឈ្មោះអ្នកទាំងអស់គ្នាដែលគិតថាចង់យកទៅធ្វើជា channel YouTube នៅពេលដែលអ្នកទាំងអស់គ្នាដាក់ឈ្មោះត្រង់នឹងហើយនៅពេលដែលអ្នកទាំងអស់គ្នា sign in ជាមួយនឹង YouTube វានឹងចាប់យកឈ្មោះនេះវានឹងចាប់យកឈ្មោះអាឡែងនេះBun Thorn ឧទាហរណ៍របស់ខ្ញុំឈ្មោះ Bun Thorn វានឹងចាប់យកត្រង់ហ្នឹងធ្វើជាឈ្មោះ channel របស់យើងតែម្ដងអញ្ចឹងខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាបង្កើតហើយបានអ្នកទាំងអស់គ្នាយកទៅធ្វើការបដូរឈ្មោះទេអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំចង់បង្កើតអីគេឧទាហរណ៍ថាឥឡូវខ្មែរអីគេខ្មែរ MMO ឬក៏ MMOKH អញ្ចឹងទៅ MMOKH អូខេ MMOKH អញ្ចឹងអ្នកទាំងអស់គ្នាមើលត្រង់នេះបើសិនតែឈ្មោះនឹងមានគេប្រើហើយអញ្ចឹងគឺវាអត់អាចប្រើបានទេតើអ្នកទាំងអស់គ្នាលាអញ្ចឹងខ្ញុំដាក់ថាMMOKH អញ្ចឹងតើឈ្មោះនឹងមានឬនៅបើសិនតែមាននៅពេលដែលយើងដាក់គឺវានឹងចេញក្រហមអញ្ចឹងពេលនេះគឺយើងអត់ទាន់ដឹងច្បាស់ថាវាមានឬក៏អត់ទេគាត់ដឹងថាដោយសារ internet របស់ខ្ញុំវា slow អញ្ចឹងអ្នកទាំងអស់គ្នានៅពេលអ្នកទាំងអស់គ្នាដាក់ password ហើយ nick វានឹងចេញកន្លែងហ្នឹងឲ្យយើងហើយត្រង់ចំណុចកន្លែង password គឺអ្នកទាំងអស់គ្នាដាក់ password មួយណាអ្នកទាំងអស់គ្នាចាំងាយស្រួលក្នុងការចាស់ប៉ុន្តែឲ្យវាស្មុគស្មាញដើម្បីកុំឲ្យអ្នកដទៃគេអាច hack បានហើយនៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងរ៉ាយរាប់ទាំងអស់អំពីរបៀបនៃការបង្កើត Gmail អំពីនៃការធ្វើ mail recovery យល់ទៅគឺខ្ញុំដាក់មកចប់អញ្ចឹង password អ្នកទាំងអស់គ្នាដាក់មកខ្ញុំដាក់អូខេអូហូ sorry អូខេមកយ៉ាងនេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើសិនតែ mail ហ្នឹងមានគេប្រើហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់ mail ផ្សេងហើយ mail នេះគឺវាដោយសារឈ្មោះវាតិចពេកអញ្ចឹងខ្ញុំអាចដាក់ថែមបានទៀត MMOKH dot អីក៏ dot IT អញ្ចឹងទៅ
អត់បានទេ mmokh.it ហើយ168 អូខេអញ្ចឹង mmokh.it 168 អញ្ចឹងនេះគាត់ជា channel ដែលខ្ញុំបង្កើតទេណាសម្រាប់អ្នកទាំងអស់គ្នាបង្កើតទៅតាមអ្វីដែលអ្នកទាំងអស់គ្នាចង់បានហើយលេខទូរស័ព្ទចាំបាច់អ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាប្រើរាល់ថ្ងៃណាដាក់លេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាប្រើហើយជាលេខទូរស័ព្ទដែលថ្មីមកបើអាចគឺជាលេខទូរស័ព្ទដែលថ្មីដែលអត់ធ្លាប់បង្កើត Gmail អត់ធ្លាប់បង្កើតអីពីមុនទាំងអស់ដើម្បីងាយស្រួលក្នុងការយកទៅភ្ជាប់ជាមួយនឹង Google Action ដើម្បីនេះភ្ជាប់ជាមួយនេះដើម្បីកុំឲ្យវា disable កាលណាបើសិនតែយើងដាក់លេខទូរស័ព្ទដែលយើងធ្លាប់បង្កើតអាហ្នឹងហើយយើងយកមកភ្ជាប់វាសារថ្មីវានឹងធ្វើការ disable អាហ្នឹងគឺអត់អាចប្រើការទេអញ្ចឹងនៅក្នុងនេះគឺខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំអូខេហើយនេះ mail recovery phone recovery គឺអ្នកទាំងអស់គ្នាបើអាចអ្នកទាំងអស់គ្នាដាក់ឲ្យហើយមកដើម្បីកុំឲ្យវារញ៉េរញ៉ៃនៅពេលក្រោយយើងដាក់អាហ្នឹងដើម្បីអីដើម្បីឧទាហរណ៍មានជនខិលខូចឬក៏យើងភ្លេច password អីចឹងទៅយើងងាយស្រួលក្នុងការ recovery យកមកវិញនៅពេលដែលយើងភ្លេច password 6ខ្ទង់ដែលយើងដាក់ខាងដើមមិញណាឬក៏ប្រហែលខ្ទង់ដែលយើងដាក់ខាងដើមមិញហ្នឹងអូខេហើយថ្ងៃខែឆ្នាំកំណើតត្រង់ចំណុចថ្ងៃខែឆ្នាំកំណើតនេះថ្ងៃខែឆ្នាំកំណើតក៏សំខាន់ដែរនៅពេលដែលអ្នកទាំងអស់គ្នាបង្កើតវាជាទូទៅគឺវាតម្រូវឲ្យយើងដាក់ណាតម្រូវឲ្យយើងដាក់ព័ត៌មានជាក់លាក់ទាំងអស់គឺព័ត៌មានផ្ទាល់ខ្លួនរបស់យើងជា personal គឺអត់អាចភូតកុហកវាបានទេចង់និយាយថាយើងដាក់ទៅអ្វីដែលជារបស់យើងហ្មងលក្ខណៈដាក់ឲ្យពីធ្ងន់ធ្ងរអូខេអញ្ចឹងនៅក្នុង mail recovery គឺខ្ញុំដាក់ mail recovery របស់ខ្ញុំអូខេនេះហើយថ្ងៃខែឆ្នាំកំណើតខ្ញុំដាក់ថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំមកអូខេ Gender យើងរើសភេទដែលយើងមកហើយយើងចុច next ណាចុច next ត្រង់នេះ next អូខេបន្ទាប់មកវានឹងធ្វើការផ្ញើនៅ notification ផ្ញើលេខកូដ6ខ្ទង់ទៅកាន់លេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាណាបើសិនអ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទណាវានឹងផ្ញើទៅលេខទូរស័ព្ទហ្នឹងនៅពេលដែលយើង send ណាយើងចុច send ត្រង់នេះយើងចុចត្រង់ហ្នឹងវានឹងផ្ញើទៅកាន់លេខទូរស័ព្ទនេះអូខេឥឡូវខ្ញុំចុច send វានឹងផ្ញើលេខកូដណាវានឹងផ្ញើលេខកូដទៅអញ្ចឹងទាំងអស់គ្នានឹងយកលេខកូដហ្នឹងមកយកមកដើម្បីអីដើម្បីដាក់ដើម្បីចុចបន្ត verify ឬក៏អ្នកទាំងអស់គ្នាអាចចុច skip ក៏បានឬក៏ខក៏បានតែខ្ញុំអត់ចង់ខទេគឺខ្ញុំចង់ verify អញ្ចឹងរងចាំបន្ទូដោយសារវាអត់ទាន់បានផ្ញើ message ហ្នឹងមកខ្ញុំទេអញ្ចឹងចាំបន្ទូសិនទៅវាកំពុងតែផ្ញើមកប៉ុន្តែអត់ដឹងថាដល់ពេលណាដោយសារអ៊ីនធឺណិតរបស់ខ្ញុំវានឹង slow អញ្ចឹងអ្នកទាំងអស់គ្នាមានតែចាំទីសិនទៅអូខេឥឡូវវាផ្ញើលេខកូដមកហើយអញ្ចឹងអ្នកទាំងអស់គ្នាយកលេខកូដដែលវាបានផ្ញើទៅកាន់លេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាវាបញ្ចូលមកដូចរបស់ខ្ញុំនេះខ្ញុំដាក់បានរបស់ខ្ញុំទេអូខេអញ្ចឹងយើងចុច verify ណាយើងចុច verify បន្ទាប់មកអ្នកទាំងអស់គ្នាត្រង់នេះអ្នកទាំងអស់គ្នា skip ក៏បានឬក៏អត់ក៏បានតែសម្រាប់ខ្ញុំអត់ចង់ skip ទេខ្ញុំចង់ឲ្យវាធ្វើជាលក្ខណៈ professional ហ្មងគឺអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំមកហើយ agree ខ្ញុំចុចត្រង់ agree មករងចាំមើលសន្ទុះវាកំពុងតែដំណើរការហើយអូខេអូខេអូខេឥឡូវchannel របស់យើងសំទោសGmail របស់យើងគឺត្រូវបានបង្កើតបាន 50% ហើយអញ្ចឹងនៅ 50% ទៀតគឺតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការ update ធ្វើការកែតម្រូវមួយចំនួនដែលនៅក្នុងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចុចតាមខ្ញុំមកមាននេះហ្នឹងបើវាអស់មកអញ្ចឹងនេះ 100% សម្រាប់ធ្វើការ mail recovery mail អីអញ្ចឹងអ្នកទាំងអស់គ្នាចូលត្រង់នេះណាចូលត្រង់នេះហើយអ្នកទាំងអស់គ្នាយក setting អូខេចូលមក setting បន្ទាប់មកអ្នកទាំងអស់គ្នាចុចត្រង់នេះបើអ្នកទាំងអស់គ្នាឃើញ mail បើអ្នកទាំងអស់គ្នាឃើញ 100% អូខេហ្នឹងគឺយើងបង្កើតបាន 100% ហើយសម្រាប់ mail recovery គឺអ្នកទាំងអស់គ្នាធ្វើត្រង់ហ្នឹងណាត្រង់ហ្នឹងឬក៏អ្នកទាំងអស់គ្នាដាក់តាមវីដេអូតាមអ្វីដែលខ្ញុំធ្វើខាងដើមមិញហ្នឹងក៏បានដែរគឺអូខេហើយអញ្ចឹងអូខេអញ្ចឹងនៅក្នុងការបង្កើត Gmail របស់យើងគឺយើងទទួលបានជោគជ័យ 100% ហើយអញ្ចឹងខ្វះខាតត្រង់ចំណុចណាអ្នកទាំងអស់គ្នាអាច comment ខាងក្រោមវីដេអូនេះមក
ឬក៏ត្រង់ណាដែលអត់ទាន់អ្នកទាំងអស់គ្នាអាច scope ឬក៏ខាឬក៏ comment សក់សួរមកហើយនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើបន្ទាប់ទៅមុខរហូតគឺមានវីដេអូចាប់ពីវីដេអូបង្កើត Gmail រហូតដល់ការរលួយរហូតទាល់តែអ្នកទាំងអស់គ្នាអាចថាអូខេខ្ញុំអាចធ្វើបានហើយអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងធ្វើសម្រាប់អ្នកដែលអត់ទាន់ចេះរហូតទាល់តែអ្នកទាំងអស់គ្នាចេះយល់ទៅឲ្យតែអ្នកទាំងអស់គ្នាធ្វើតាមអ្វីដែលខ្ញុំធ្វើនៅក្នុងវីដេអូហ្នឹងអូខេអរគុណច្រើនសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នៅក្នុងជួបគ្នាក្នុងវីដេអូក្រោយហើយក៏អធិស្ឋានប្រសិនមានពាក្យពេចន៍មួយចំនួននិយាយទៅវាលើសលួសឬក៏ខ្វះខាតត្រង់ណាអ្នកទាំងអស់គ្នាអាច comment ស្ថាបនាទាំងអស់គ្នាបានអូខេបាយបាយ